បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទដែលតែងតែនិយមតាមដាននៅព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកព័ត៌មានមួយដែលទាក់ទងនឹងសិល្បៈកំសាន្តបាទដែលមានចំណងជើងថាពិតជាប្តីល្អមែនបាទលោកកែវាសនានៅតែធ្វើរឿងនេះដាក់ប្រពន្ធបាទទោះបីជាប្រពន្ធលោកមិនបាទចុចចុចបាទមិនអីទេបាទបាទអតីតតារាចម្រៀងផលិតកម្ម Sunday លោកកែវាសនាដែលជារឿយរឿយប្រិយមិត្តបាទតែតែឃើញលោកនិងភរិយាបានបង្ហាញនៅជីវិតរបស់នៅបែបសុភមង្គលធ្វើឲ្យមានអ្នកច្រណែននិងភរិយាលោកមិនតិចឡើយបាទដោយអ្នកខ្លះលើកឡើងថាមិនដឹងជាពេលណាទើបមានស្វាមីចេះយល់ចិត្តដូចបាទប្រពន្ធលោកកែវាសនានិងអ្នកខ្លះក៏បានពោលសរសើរពីសុភមង្គលក្នុងគ្រួសារបាទតារាសិល្បៈរូបនេះផងដែរបាទអ្វីដែលពិសេសនោះគឺកាលពីបាទកាលពីខែមុនលោកកែវាសនាបានបង្ហាញនៅរូបភាពរថយន្តបាទដែលលោកដើរទិញដើម្បីយកឲ្យភរិយាបាទសំណុំចិត្តផ្ទាល់ខ្លួនហើយមកទល់ពេលនេះគឺទិញបានហើយបាទបាទតាមការបង្ហោះរបស់ភរិយាលោកបាទលើគណនី Facebook ផ្ទាល់ខ្លួនបាទប្រពន្ធលោកកែវាសនាបានបង្ហោះនៅលើគណនី Facebook ផ្ទាល់ខ្លួនថាបន្ថែមសមាជិកមួយទៀតហើយបាទប្តីបង្ខំឲ្យទិញតាល់តែបានបាទកុំឲ្យច្រណែនគ្នាប្តីមួយប្រពន្ធមួយបាទប្តីអើយត្រៀមបាទត្រៀមទៅអូនពពោះកូនស្រីចង់បានច្រើនជាងហ្នឹងបាទទៅទៀតបាទហេងហេងណាកូនស្រីម៉ាក់បាទគួររំលឹកដែរបាទសំទោសគួររំលឹកដែរថាលោកកែវាសនានិងភរិយាបានរៀបអាពាហ៍ពិពាហ៍ប្រមាណរយៈពេលបាទជាង1ឆ្នាំមកហើយហើយគ្រួសារមួយនេះទទួលបានចំណងដៃកូនប្រុសបាទដល់គួរឲ្យស្រឡាញ់ម្នាក់ខណៈបច្ចុប្បន្នភរិយារបស់លោកកែវវាសនាកំពុងពពោះកូនក្នុងផ្ទៃរយៈពេល7ខែហើយបាទបាទគ្រួសាររបស់លោកកែវវាសនាបាទពិតជាមានសុភមង្គលល្អណាស់បាទធ្វើឲ្យប្រិយមិត្តយើងបាទខ្លះច្រណែនបន្តិចទេបាទបាទសូមអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយសូមមេត្តាជួយ like share និង subscribe អ្នកមួយម្នាក់មួយដើម្បីទទួលព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណច្រើន